អ្នកជំនាញទីមត្រីសូមបន្ទោមើលទទួលជ្រាបប៉ែប៉នតំណាងការរាជរដ្ឋាភិបាលជំងឺ Covid-19 នៅក្នុងប្រទេសសិង្ហបុរីដោយសិង្ហបុរីបានរាយការណ៍ពីករណីឆ្លង Covid-19 ថ្មីថ្មីចំនួន3240ករណីបន្ថែមទៀតនិងមានករណីស្លាប់ថ្មីចំនួន2អ្នកនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះ សង្គមបារីបារីការពីករណីឆ្លងជំងឺកូវីដ19ថ្មីៗចំនួន3240ករណីនិងមានករណីស្លាប់ថ្មីចំនួន2អ្នកបន្តថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើយោងតាមការជជប់ផ្សាយរបស់ទីភ្នាក់ងារសាពាដេមីនចិនស៊ុនហ៊ូនៅថ្ងៃទី30ខែតុលាឆ្នាំ2022ក្នុងចំណោមករណីឆ្លងថ្មីខាងលើមានករណីនាំចូលចំនួន196ករណីក្រៅពីនោះជាករណីឆ្លងក្នុងសហគមន៍ទាំងអស់បើបញ្ចូលទូលេខថ្មីខាងលើធ្វើឲ្យចំនួនអ្នកឆ្លងជំងឺកូវីដ19នៅក្នុងប្រទេសសង្គម រៃបានកាលឡើងដល់2លាន99,760ករណីដែលក្នុងនោះស្លាប់1,676នាក់